ខ្ញុំបានលាប្រពន្ធលាកូនបានលាអ្នកដែលស្គាល់បានលាយុវជនដែលខ្ញុំធ្លាប់ទៅជេរជាមួយនេះលេខនេះទុកពេលឃ្លៀននេះលេខនេះទុកបាទយាយជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំថនតថាសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិឥឡូវនេះខ្ញុំមានអាយុ32ឆ្នាំបានរៀបការរួចហើយហើយក៏មានកូន2ផងដែរហើយអធិស្ឋានសម្រាប់វីដេអូផងដែរខ្ញុំដឹងថាគុណភាពអត់សូវល្អទេហើយខ្ញុំក៏អត់មានលទ្ធភាពទៅធ្វើវីដេអូបានឆ្ងាយច្រើនដែរខ្ញុំប្រមាថប្រមូលវីដេអូទាំងអស់ខ្ញុំបានធ្វើវីដេអូមួយដើម្បីត្រៀមខ្លួនហើយនៅខាងក្រោយខ្នងខ្ញុំនេះគឺជាខាងក្រោយផ្ទះម្ដាយក្មេងខ្ញុំឯងដែលមានចំការពុត្រាហើយសង្ឃឹមតែបងប្អូនយល់ហើយដល់បងប្អូនបានដឹងអញ្ចឹងសាលាដំបងរាជធានីភ្នំពេញកំពុងតែបើកសវនកម្មជំនុំជំនះរឿងរួមគំនិតក្បត់របស់ខ្ញុំហើយការកោសសក់របស់ខ្ញុំនេះគឺដើម្បីបង្ហាញពីភាពស្អាតស្អំរបស់ខ្ញុំហើយវីដេអូនេះផងដែរក៏ខ្ញុំធ្វើឡើងដើម្បីសម្រាប់បងប្អូនទាំងអស់គ្នាព្រោះខ្ញុំអត់ដឹងថាមានអីកើតឡើងសម្រាប់ខ្ញុំទេទៅមុខទៀតដូច្នេះបានជាខ្ញុំធ្វើវីដេអូនេះឡើងមកដឹងទេតើមានមូលហេតុអីបានជាខ្ញុំសម្រេចចិត្តថាចូលរួមជាសកម្មជនបរិស្ថានខ្ញុំក៏ធ្លាប់បានទៅសេអ្វីដែលខ្ញុំសម្រេចចិត្តចូលរួមនៅក្នុងសភៅមនុស្សដែលគេយកទៅកែប្រែផងដែរការដែលចូលរួមជាសកម្មជនបរិស្ថានបើទោះបីជាដឹងថានឹងជួបបញ្ហាប្រឈមការយាយីពីអាជ្ញាធរគ្រួសារមិនពេញចិត្តខ្ញុំបានដឹងយ៉ាងច្បាស់តាំងពីមុននឹងខ្ញុំហ៊ានហៅខ្លួនឯងថាជាសកម្មជនបរិស្ថានជាប្រឡោកចូលនិយាយការពិតជុំវិញបញ្ហាបរិស្ថាននៅក្នុងប្រទេសកម្ពុជាពួកខ្ញុំបានឃើញបានស្ដាប់ឬផ្ទាល់ពីក្តីកង្វល់ពីអ្វីដែលប្រជាពលរដ្ឋមូលដ្ឋានដែលពួកគាត់គួរតែត្រូវទទួលបានផលប្រយោជន៍ពីការទាញយកធនធានធម្មជាតិប៉ុន្តែជាក់ស្ដែងបែរជាពួកគាត់ជាអ្នករងគ្រោះហើយបងប្អូនបាទចាំខ្ញុំប្រាប់ឯងដឹងហើយថាការគ្រប់គ្រងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាមានរឿងបែបណាខ្លះយើងឃើញថាមានរបាយការណ៍ច្រើនណាស់មានសកម្មភាពច្រើនណាស់ដែលយើងបានទៅឃើញផ្ទាល់គឺមានការគ្រប់គ្រងមិនបានល្អហើយខ្ញុំក្នុងនាមជាយុវជនម្នាក់កាលនោះខ្ញុំនៅរៀននៅសាកលវិទ្យាល័យឆ្នាំទី4ខ្ញុំក៏សម្រេចចិត្តហើយមួយទៀតហ្នឹងក៏ដោយសារខ្មាស់អាចថាខ្មាស់អាលិចដែលជាអ្នកការពារធនធានធម្មជាតិនៅខ្មែរទៅបានគេបណ្ដឹងចេញពីកម្ពុជាដូច្នេះក៏ជំរុញចិត្តឲ្យខ្ញុំចូលរួមជាសកម្មជនបរិស្ថានដែលហ៊ានហៅខ្លួនឯងដែលហ៊ានប្រឈមជាមួយនឹងអាជ្ញាធរផងហ៊ានចូលរួមសកម្មភាពផ្សេងផ្សេងដើម្បីការពារបរិស្ថានផងគឺចាប់ពីពេលនោះដោយសារតែមូលហេតុដែលខ្ញុំបានលើកឡើងនៅខាងលើផងដែរចង់ធ្វើវីដេអូមួយដែលបង្ហាញអំពីការបដិញ្ញាចិត្តរបស់ពួកយើងនៅក្នុងការតតតាំងក្តីហើយចំពោះបញ្ហាមួយទៀតគឺការត្រៀមខ្លួនបើសិនជាមានការចោតប្រកាន់ក៏ដូចជាការខាត់ខ្លួនពួកយើងឡើងវិញហើយទៅដាក់គុកនៅមិនថានៅ
ពន្ធនាគារប្រៃសឬក៏ទៅតាពាំងថ្លុងឬក៏ទៅខាងពោធិ៍សាត់អីទេពួកយើងទាំងអស់គ្នាគឺបានត្រៀមខ្លួនរួចជាស្រេចហើយនៅក្នុងការប្រជុំពីព្រោះតែពួកយើងយល់យ៉ាងច្បាស់តាំងពីដំបូងនៃការចូលរួមការងារជាសកម្មជនបរិស្ថានដែលហ៊ាននិយាយការពិតអំពីផលប៉ះពាល់ក៏ដូចជាគម្រោងមួយចំនួនដែលប៉ះពាល់ទៅកាន់បរិស្ថានហ្នឹងហើយយើងហ៊ាននិយាយលាតដាងការពិតដូច្នេះយើងដឹងច្បាស់ថាបើសិនជាយើងហ៊ានលាតដាងការពិតបើសិនជាយើងហ៊ាននៅក្នុងការលើកយកបញ្ហាដែលអ្នកដតីមិនហ៊ាននិយាយយើងប្រកាសជាជួបវាសនាអាចនឹងជាប់គុកដូចដែលយើងពួកយើងបានធ្លាប់ជាប់ជាង14ខែហើយយើងក៏ត្រៀមខ្លួនរួចជាស្រេចអស់ហើយអញ្ចឹងអ្វីដែលយើងមិនទាន់បានត្រៀមខ្លួនហ្នឹងគឺយើងចង់ឲ្យបងប្អូនក៏ត្រៀមខ្លួនជាមួយយើងក្នុងការចូលរួមការពារធនធានធម្មជាតិដែលជាទ្រព្យសម្បត្តិរបស់ពួកយើងទាំងអស់គ្នាបាទជាសារចុងក្រោយរបស់ខ្ញុំសូមផ្ដាំទៅបងប្អូនថាសូមបន្តក្តីសង្ឃឹមពីព្រោះតែក្តីសង្ឃឹមទើបយើងអាចទទួលបានជោគជ័យដែលយើងចង់បាននៅក្តីសុបិនរបស់យើងទាំងអស់គ្នាសូមកុំភ្លេចពីកូនចៅចំនួនក្រោយរបស់យើងនៃវាសនារបស់ពួកគេបងប្អូនសាកសម័យមើលបើសិនជាយើងគ្មានក្តីសង្ឃឹមថាតើវាសនាកូនចៅចំនួនក្រោយរបស់យើងនឹងទៅជាយ៉ាងណាដូច្នេះមានតែក្តីសង្ឃឹមឯទៅធ្វើឲ្យយើងឈ្នះរាល់អ្វីដែលធ្វើបាបមកកាន់ពួកយើងអរគុណបាយបាយ